ពីរបស់ទឹកដីនៃខេត្តកំពតស្ទឹងនេះទទួលប្រភពទឹកមកពីតំបន់ខ្ពង់រាបនៃទឹកដីឃុំតាកែននិងឃុំត្រពាំងផ្លាងរបស់ស្រុកកំពតតែម្ដងដងស្ទឹងកែវជាដងស្ទឹងមួយដែលស្ថិតនៅផ្នែកខាងក្រោមនៃដងស្ទឹងតាកែននិងស្ទឹងកោះស្លាមានខ្សែទឹករួមគ្នាហូរធ្លាក់ទៅក្នុងព្រៃកំពតរួចបន្តទៅដល់សមុទ្រខ្មែរក្នុងទឹកដីនៃឃុំបឹងទូកតំបន់ដងស្ទឹងកែវស្ថិតនៅមិនឆ្ងាយប៉ុន្មានពីស្ទឹងទឹកឈូឡើយហើយស្ទឹងកែវក៏មិនត្រូវបានគេចាត់ទុកថាជាទីរមណីយដ្ឋានសម្រាប់ភ្ញៀវទេសចរមកកម្សាន្តដែរព្រោះថាស្ទឹងនេះគ្មានល្បាក់ទឹកហូរធ្លាក់តាមផ្ទាំងថ្មកំដរដោយទេសភាពដ៏ស្រស់ត្រកាលដូចនៅតំបន់ទីរមណីយដ្ឋានធម្មជាតិទឹកឈូនោះទេខណៈបន្តនេះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយសូមបង្វែរសតន្ត្រយារមទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងកម្រងវោហារស័ព្ទអតីតកាលដែលជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរួមទាំងច្រៀងដោយផ្ទាល់តាមរយៈសម្លេងមាសរបស់អធិរាជកំពូលមនោសញ្ចេតនាស៊ិនស៊ីសមុទ្រក្នុងបទស្ទឹងកែវដូចតទៅទស្សនិកជនទាំងអស់ជាទីមេត្រីជាមួយនឹងការបំពេញដោយរលកសម្លេងនេះរបស់អធិរាជកំពូលមនោសញ្ចេតនាសិលស៊ីសមុទ្រតាមរយៈបទស្ទឹងកែវនោះខណៈនេះដំណើរទស្សនាចររបស់យើងកំពុងស្ថិតនៅលើទូកចម្លងមួយដែលកំពុងចរនៅលើផ្ទៃទឹកស្ទឹងកែវដើម្បីឆ្ពោះដំណើរទៅទស្សនាការប្រកបរបរចិញ្ចឹមជីវិតដោយការមុជទឹកកាប់ដីខ្សាច់របស់បងប្អូនប្រជាជនយើងនៅក្នុងតំបន់ដងស្ទឹងកែវនេះវិញម្ដងជាការពិតណាស់ដោយសារតែដីខ្សាច់នៅក្នុងបាតស្ទឹងកែវមានលក្ខណៈល្អស្អាតអាចជាតម្រូវការប្រើប្រាស់ដ៏ចាំបាច់របស់ប្រជាពលរដ្ឋនៅតំបន់ផ្សេងៗទៀតនោះ
ទឹកបងប្អូនប្រជាជនយើងភាគច្រើនដែលរស់នៅតាមភូមិស្រុកមួយចំនួនក្បែរដងស្ទឹងកែវនេះជ្រៀតពេលទំនេរប្រកបរបរមួយទឹកដល់ដេកសាច់ពិបាកស្ទឹងកែវដើម្បីយកទៅលក់យកកម្រៃមកផ្គត់ផ្គង់ជីវភាពគ្រួសារប្រចាំថ្ងៃបាយកញ្ចប់ទូកប្រមាណជិត10គ្រឿងកំពុងចតនៅលើផ្ទៃទឹកដោយជាមួយគ្នានេះយើងឃើញបងប្អូនប្រជាជនមួយចំនួនកំពុងប្រកបការងាររៀងៗខ្លួនដោយខ្លះកំពុងមួយលឹបទៅក្នុងទឹក រួចងើបមកវិញជាមួយនឹងប៉ែលដែលមានដេកសាច់ពេញលើកចាក់ទៅលើទូកហើយខ្លះទៀតក៏កំពុងតែរៀបចំប្រមូលដេកសាច់ដែលនៅលើទូកឲ្យរៀបរយល្អសម្រាប់ដឹកយកទៅទីកន្លែងលក់ផងដែរខណៈនេះដើម្បីឲ្យបានជ្រាបកាន់តែច្បាស់ថែមទៀតថាតើការប្រកបរបរចិញ្ចឹមជីវិតដោយការមួយទឹកកាប់ដេកសាច់ពិបាកស្ទើររបស់បងប្អូនប្រជាពលរដ្ឋយើងមានស្ថានភាពបែបណានោះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយសូមគោរពនាំផ្សាយជាក់ហុកនិងអារម្មណ៍ទស
ួយនឹងបងប្អូនប្រជាពលរដ្ឋយើងដូចតទៅបាទទស្សនិកជនទាំងអស់ជាទីមេត្រីគណៈនេះដំណើររបស់យើងបានជិះទូកនៅក្នុងផ្ទៃទឹកស្ទឹងកែវតែម្ដងឥឡូវនេះយើងបានមកជួបជាមួយនឹងបងប្អូនប្រជាជនយើងដែលរស់នៅតាមតំបន់សងខាងតំបន់ស្ទឹងកែវនេះហើយឥឡូវនេះខ្ញុំបាទនឹងសូមនាំអារម្មណ៍និងខ្សែចាក់ខោទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងរបរកាប់ខ្សាច់ពីក្នុងស្ទឹងកែវដើម្បីយកទៅលក់សម្រាប់យកកម្រៃផ្គត់ផ្គង់ជីវភាពគ្រួសារបើចង់ដឹងថាតើស្ថានភាពនៃការលំបាកនៃការប្រកបរបររបស់គាត់មានស្ថានភាពបែបណានោះខណៈនេះខ្ញុំបាននឹងសូមគោរពអញ្ជើញទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋយើងដូចតទៅបាទសូមគោរពអញ្ជើញជម្រាបសួរបងបាទហ្នឹងហើយអត់ទៅបងមានឈ្មោះអីដែរមកខ្វើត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 មកឲ្យបងសុំថ្ងៃមានអាយុហើយ5ហើយ5ឆ្នាំហើយបងណាហើយបងមានគ្រួសារអីហើយអស់បងមានកូនប្រហែលអ្នកដែរបង2ហើយបងប្រកបរបរលັບទឹកកាប់ខ្សាច់នៅស្ទឹងកៅយើងនេះប្រហែលឆ្នាំហើយ4ឆ្នាំ4ឆ្នាំហើយណោះអញ្ចឹងហើយក្នុងការប្រកបហ្នឹងតើបងមានការលំបាកទេលំបាកលំបាកយ៉ាងម៉េចខ្លះដែរបងដូចថាយើងលັບអញ្ចឹងទៅយើងត្រូវប្រើទឹកហើមហើយយើងត្រូវកាយដីមកវិញណាអូអញ្ចឹងហើយចំពោះក្នុងការកើបខ្សាច់ហ្នឹងតើមកទុកពេញអញ្ចឹងតើបងបានកម្រៃ10000រៀលអូហើយក្នុងមួយថ្ងៃបងអាចកើបបានប្រហែល2ទុក2ទុក2អ្នកដែរតរតែ2អ្នកមិនអាចកើបបាន2ទុកមកណាអញ្ចឹងហើយយើងយកទៅលក់នៅដល់ណាដែរដល់ហើយមកកំពង់មិញនោះណាអូហើយជាមួយនឹងការកើបខ្សាច់ហ្នឹងតើកម្រៃចំណូលបានមកហ្នឹងតើបងអាចដូចថាផ្គត់ផ្គង់ជីវភាពគ្រួសារប្រចាំថ្ងៃហ្នឹងអាចតើអាចបានគ្រប់គ្រាន់ទេអត់គ្រប់គ្រាន់ទេខ្វះខាតច្រើនហ្មងណាហើយក្រៅពីរបរកើបខ្សាច់នេះតើបងមានដូចថាបានប្រកបរបរអីផ្សេងទៀតអត់អត់មានធ្វើស្រែធ្វើចម្ការផ្សេងទៀតទេហ្មងតើកែអត់អូអញ្ចឹងខ្ញុំអត់មានហើយបងសុំថ្ងៃបងរស់នៅណាប់នោះទុំប្រាស្រុកពតបាទអរគុណច្រើនបងណាបាទបាទជាការពិតណាឆ្លងតាមរយៈបទសម្ភាសន៍បាញ់មិញនេះបង្ហាញថាមុខរបរមួយទឹកកាប់ដីខ្សាច់ពីបានស្ទឹងរបស់បងប្អូនប្រជាពលរដ្ឋយើងក៏មានការលំបាកច្រើនដែរគោលគឺក្រៅពីការផ្សំខ្លួននៅក្នុងទឹកមួយកាប់ខ្សាច់នោះការដឹកជញ្ជូនខ្សាច់ដែលកាប់បានពីបាត់ស្ទឹងដើម្បីយកទៅដាក់នៅកន្លែងលក់នោះក៏ត្រូវការប្រើកម្លាំងកាយនិងពេលវេលាយូរថែមទៀតដែរគណៈបន្តនេះដំណើររបស់យើងនឹងត្រូវវិលត្រឡប់ទៅទេសនានៅមាត់កំពង់ស្ទឹងកែវត្រង់កន្លែងដែលបងប្អូនប្រជាពលរដ្ឋយើងដឹកខ្សាច់យកទៅលក់នោះសារជាថ្មីវិញទៀតដើម្បីទេសនាឲ្យដឹងថានៅពេលដែលកាប់ខ្សាច់បានចំនួនមួយទូកពេញហើយនោះតើបងប្អូនប្រជាជនយើងត្រូវធ្វើយ៉ាងណាទៀតដើម្បីបានកម្រៃជាទឹកប្រាក់ចំនួន 10,000 រៀលសម្រាប់យកទៅផ្គត់ផ្គង់ជីវភាពគ្រួសារនោះថាបងបែកចិត្តបងបំណងលើស្រីអូនកុំសង្ស័យថាបងបែកចិត្ត
នេះគឺជាសកម្មភាពបន្តរបស់បងប្អូនប្រជាពលរដ្ឋយើងក្នុងខណៈពេលដែលបានដឹកជញ្ជូនខ្សាច់មកដល់មាត់កំពង់ក្បែរទីកន្លែងសម្រាប់លក់រាល់សកម្មភាពទាំងនេះវាបានឆ្លុះបញ្ចាំងពីការព្យាយាមប្រើកម្លាំងកាយក្នុងការប្រកបរបរចិញ្ចឹមជីវិតរបស់ប្រជាជនខ្មែរនៅតាមតំបន់ជនបទដែលស្ថានភាពជីវភាពរបស់ពួកគាត់កំពុងមានការខ្វះខាតនោះទស្សនិកជនទាំងអស់ជាទីមេត្រីក្នុងខណៈបន្តនៃដំណើរទស្សនាចររបស់យើងនៅក្នុងភាគទី27នេះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយសូមគោរពបង្វែរខ្សែចក្ខុនិងអារម្មណ៍ទស្សនិកជនទាំងអស់ឲ្យឃ្លាតឆ្ងាយពីទេសភាពនិងទិដ្ឋភាពទាំងឡាយដែលមាននៅក្នុងតំបន់ដងស្ទឹងកែវតែត្រឹមប៉ុណ្ណេះដោយសូមគោរពនាំដំណើរទស្សនាចររបស់ទស្សនិកជនទាំងអស់ទៅកាន់តំបន់ទីរមណីយដ្ឋានធម្មជាតិដ៏ថ្មីស្រឡាងមួយរបស់ទឹកដីខេត្តកំពតដូចតទៅក្រោយពេលដែលបានឃ្លាតឆ្ងាយពីតំបន់ដងស្ទឹងកែវមកខណៈនេះក្រុមការងារព្រឹត្តិកម្មមិត្តភូមិបានវិលត្រឡប់មកកាន់ទឹកដីនៃទីរួមខេត្តកំពតសារជាថ្មីទៀតហើយខណៈបន្តនេះដំណើររបស់យើងកំពុងឆ្ពោះទៅកាន់តំបន់ទីរមណីយដ្ឋានធម្មជាតិដ៏ថ្មីស្រឡាងមួយរបស់ទឹកដីខេត្តកំពតដែលទីរមណីយដ្ឋាននោះមានឈ្មោះថាទីរមណីយដ្ឋានទឹកជ្រោះវាលពូជសម្រាប់ដំណើរឆ្ពោះទៅកាន់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជគឺយើងត្រូវចាកចេញពីទីរួមខេត្តកំពតតាមបណ្ដោយដងផ្លូវជាតិលេខ3ដោយឆ្លងព្រែកកំពតតាមរយៈស្ពានអិនធនូឆ្ពោះទៅទិសខាងលិចក្នុងចម្ងាយប្រមាណជិត2គីឡូម៉ែត្រប៉ុណ្ណោះនោះយើងនៅបានមកដល់ទឹកដីនៃខុំបណ្ដូងខ្មែរស្រុកកំពង់បាយរួចយើងបន្តដំណើរតាមបណ្ដោយដងផ្លូវលំមួយដែលបែកចេញពីផ្លូវជាតិលេខ3ឆ្ពោះទៅទិសខាងជើងជាបន្តទៀតសម្រាប់នៅក្នុងរដូវវស្សាយ៉ាងដូចនេះយើងមិនអាចធ្វើដំណើរដោយរថយន្តនៅតាមបណ្ដោយដងផ្លូវលំនេះឆ្ពោះទៅដល់ក្បែរទីរមណីយដ្ឋានទឹកជ្រោះវាលពូជនោះបានទេពោលគឺយើងអាចធ្វើដំណើរតាមរយៈរថយន្តនៅលើបណ្ដោយដងផ្លូវលំនេះបានចម្ងាយត្រឹមតែប្រមាណ2គីឡូម៉ែត្រប៉ុណ្ណោះហើយបន្តពីនេះក្នុងចម្ងាយប្រមាណ7គីឡូម៉ែត្រទៀតនោះយើងត្រូវតែបន្តដំណើរដោយរទេះគោនិងថ្មើរជើងទើបអាចទៅដល់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជបានដោយសារតំបន់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជជាទីរមណីយដ្ឋានធម្មជាតិថ្មីមួយរបស់ទឹកដីខេត្តកំពតនោះទើបពុំទាន់មានការអភិវឌ្ឍលើហេដ្ឋារចនាសម្ព័ន្ធផ្លូវធ្វើដំណើរទៅកាន់តំបន់ទីរមណីយដ្ឋាននេះរួមទាំងមិនទាន់មានការអភិវឌ្ឍលើផ្នែកសេវាកម្មផ្សេងៗសម្រាប់បម្រើភ្ញៀវទេសចរទូទៅនៅឡើយទេក្រោយពេលបានធ្វើដំណើរតាមរយៈរថយន្តក្នុងចម្ងាយផ្លូវប្រមាណ2គីឡូម៉ែត្រដូចមកខណៈបន្តយើងត្រូវផ្លាស់ប្ដូរមធ្យោបាយធ្វើដំណើរវិញព្រោះថាស្ថានភាពផ្លូវធ្វើដំណើរនៅពីមុខដំណើររបស់យើងមានលក្ខណៈលំបាកខ្លាំងណាស់មិនអាចឲ្យរថយន្តដឹកជញ្ជូនក្រុមការងារផលិតកម្មមេត្តាភូមិទៅដល់គោលដៅបានឡើយជាមួយនឹងស្ថានភាពផ្លូវធ្វើដំណើរដ៏លំបាកក្នុងពេលនេះក្រុមការងារផលិតកម្មមេត្តាភូមិបានធ្វើការពុះពារគ្រប់ឧបសគ្គដោយស្វែងរកជួលរទេះគោអ្នកស្រុកដើម្បីជួលដំណើរយើងសម្ដៅទៅមុខទៀតមិនរៀថយឡើយខណៈនេះយើងកំពុងជិះនៅលើរទេះគោអ្នកស្រុកម្នាក់ដែលបានស្ម័គ្រចិត្តជួលដំណើរយើងទៅដល់ក្បែរទីរមណីយដ្ឋានទឹកជ្រោះវាលពូជដោយគាត់យកកម្រៃឈ្នួលទៅមកក្នុងតម្លៃ20,000រៀលផ្លូវធ្វើដំណើរកំពុងបង្ហាញខ្លួនរត់ទៅឆ្ងាយអមសងខាងដោយរុក្ខជាតិពណ៌បៃតងស្រស់ជាទូទៅនៅលើដងផ្លូវនេះមានទឹកដក់យ៉ាងល្ហល្ហាចប៉ុន្តែមធ្យោបាយធ្វើដំណើរថ្មីរបស់យើងក្នុងពេលនេះហាក់គ្មានឧបសគ្គអ្វីឲ្យធ្ងន់ធ្ងរនោះទេពោលគឺយើងអាចឆ្ពោះដំណើរទៅមុខបានយ៉ាងរីករាយហើយជាមួយគ្នានេះដែរ
ក្រុមការងារផលិតកម្មមិត្តភូមិតែងបានផ្លេចទេជាមួយនឹងការផ្ដិតយកទិដ្ឋភាពនិងទិដ្ឋភាពទាំងឡាយដែលមាននៅតាមដងផ្លូវដើម្បីបម្រើការទេសនាស្វែងយល់របស់ទស្សនិកជនទាំងអស់នោះស្ថិតនៅក្រោមបរិយាកាសដ៏មនោរម្យដំណើរទស្សនាចររបស់យើងឆ្ពោះទៅកាន់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជនៅពេលនេះបានឆ្លងកាត់នៅភូមិស្រុកប្រជាជនជាច្រើនយ៉ាងសន្សឹមសន្សឹមជាញឹកញាប់សំឡេងដេញគោរបស់អ្នកបរទេសជូនដំណើរយើងក៏បានបន្លឺឡើងទៅតាមទម្លាប់របស់គាត់ហើយជារឿយៗគាត់ក៏តែងតែបាននិយាយប្រាប់យើងពីស្ថានភាពនៃការរស់នៅរបស់គាត់ឲ្យយើងបានដឹងខ្លះៗផងដែរនៅតាមដងផ្លូវធ្វើដំណើរមានពីលខ្លះប្រទេសគោដែលយើងកំពុងជិះត្រូវបានលិចទឹកក្នុងជំរឿដល់ពោះគោឯណោះហើយជាមួយគ្នានេះទោះបីជាដំណើររបស់យើងត្រូវបានជួបនឹងការលំបាកច្រើនយ៉ាងណាក៏ដោយក៏គោដៅនៃទីរមណីយដ្ឋានទឹកជ្រោះវាលពូជហាក់ស្ថិតនៅមិនឆ្ងាយប៉ុន្មានទៀតឡើយគោបញ្ជាក់បន្ថែមថាយើងក៏មិនអាចជិះរទេះគោចូលទៅដល់ក្នុងទីរមណីយដ្ឋានទឹកជ្រោះវាលពូជបានដែរពោលគឺនៅពេលដែលរទេះគោបាននាំយើងមកដល់ក្នុងតំបន់វាលមួយដែលត្រូវបានគេកំណត់ឈ្មោះថាវាលពូជស្ថិតនៅចម្ងាយប្រមាណជាង1គីឡូម៉ែត្រពីទឹកធ្លាក់នោះយើងក៏ត្រូវចុះពីរទេះធ្វើដំណើរដោយថ្មើរជើងតាមច្រកផ្លូវដ៏លំបាកសំដៅទៅជើងភ្នំមលូចាស់រួចបន្តឡើងលើភ្នំនេះក្នុងមួយរយៈពេលបន្ថែមទៀតទើបអាចទៅដល់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជទីរមណីយដ្ឋានទឹកជ្រោះវាលពូជស្ថិតនៅក្នុងជ្រលងភ្នំមលូចាស់នៃតំបន់ជួរភ្នំបូកគោក្នុងទឹកដីនៃឃុំអណ្ដូងខ្មែរស្រុកកំពតខេត្តកំពតដោយសារទីរមណីយដ្ឋានទឹកជ្រោះនេះជាទីរមណីយដ្ឋានថ្មីមួយរបស់ទឹកដីខេត្តកំពតដែលទើបត្រូវបានប្រជាជនរកឃើញកាលពីឆ្នាំកន្លងមកទើបទីរមណីយដ្ឋាននេះមិនទាន់មានឈ្មោះហៅជាផ្លូវការនោះឡើយពលគឺឈ្មោះនៃទីរមណីយដ្ឋានទឹកជ្រោះវាលពូជនេះគឺជាការហៅតតគ្នាតាមភាសាអ្នកស្រុកភូមិនៅក្នុងទឹកដីនៃឃុំអណ្ដូងខ្មែរតែប៉ុណ្ណោះនៅពេលដំណើររបស់យើងចូលមកដល់ក្បែរបរិវេណនៃទីជើងភ្នំមលូចាស់ព្រៀមនោះប្រស័យភ្នែករបស់យើងក៏បានជួបប្រទះនៅសម្រាប់ធម្មជាតិពណ៌បៃតងស្រស់នៃចំការដំណាំរបស់បងប្អូនទៅជាកសិករយើងដែលកំពុងរីកលូតលាស់ទៅតាមលក្ខណៈធម្មជាតិគួរជាទីពេញពេញរមើលមើលក្រៃលែងនៅក្រោយទេសភាពនៃចំការបន្លែយើងឃើញដើមឈើតូចធំជាច្រើនកំពុងលូតលាស់យ៉ាងត្រសុំត្រសាយដុះបន្តគ្នារហូតដល់តំបន់ភ្នំដែលនៅមិនឆ្ងាយប៉ុន្មានខណៈបន្តយើងបានចាក់ចេញពីទេសភាពនៃចំការដំណាំរបស់បងប្អូនប្រជាកសិករយើងហើយធ្វើដំណើរតាមដងផ្លូវដ៏តូចចង្អៀតមួយដែលអមសងខាងដោយព្រៃយ៉ាងក្រាស់ដើម្បីឆ្ពោះទៅកាន់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជតែម្ដងមិនយូរប៉ុន្មានសំឡេងទឹកជ្រោះហូរធ្លាក់តាមជ្រលងភ្នំប៉ះនៅផ្ទាំងថ្មទូចធំក៏បានលាន់ឮឡើងយ៉ាងរងំរំពងព្រៃគួរឲ្យចង់ស្ដាប់ផ្ទៃទឹកដ៏សក្បុសបានកំពុងហូរធ្លាក់មកពីផ្នែកខាងលើនៃកំពូលភ្នំសំដៅចុះទៅកាន់ទីជើងភ្នំយ៉ាងប្រញាប់ប្រញាល់ប្រកបដោយសូរស័ព្ទយ៉ាងគ្រលួចអង្គួចផ្ដែផ្ដាំលាព្រឹកព្រៃទាំងឡាយហាក់គ្មានក្តីអាឡោះអាល័យឡើយ
ាមួយនឹងសំឡេងកងរំពងនៃទឹកជ្រោះដែលកំពុងហូរនេះនៅឯលើចុងព្រឹក្សាអណោះវិញសំឡេងបក្សាបក្សីរីកណ្ដឹងក៏បានខំប្រឹងយំប្រណាំងឆ្លៃឆ្លងគ្នាប្រៀបបានទៅនឹងសំឡេងតន្ត្រីធម្មជាតិមួយបែបយ៉ាងពិរោះរណ្ដំញ៉ាំងឲ្យដំណើរទស្សនាចររបស់យើងនៅពេលនេះស្ថិតក្នុងភាពមនោរម្យក្រៃលែងស្ទើររកទីបំផុតគ្មានតាមការបង្ហាញពីបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងទឹកដីនៃខុំអណ្ដូងខ្មែរបានឲ្យដឹងថាទោះបីតំបន់ទីរមណីយដ្ឋានទឹកជ្រោះវាលពូជមិនទាន់មានការអភិវឌ្ឍទាំងផ្លូវធ្វើដំណើរនិងសេវាកម្មផ្សេងផ្សេងក្នុងទីរមណីយដ្ឋានក៏ដោយក៏បច្ចុប្បន្ននេះសម្រាប់ថ្ងៃឈប់សម្រាកចុងសប្តាហ៍នោះគេតែងតែឃើញភ្ញៀវទេសចរក្នុងស្រុកមកលំហែកំសាន្តជាហូរហែដែរទស្សនិកជនទាំងអស់ជាទីមេត្រីខណៈនេះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយសូមជម្រាបជូនថាល្បាក់ទឹកធ្លាក់របស់ជ្រោះវាលពូជនេះមានកម្ពស់ប្រមាណជា7ម៉ែត្រហើយដោយសារមិនទាន់ទទួលការអភិវឌ្ឍនោះផ្លូវឡើងទៅទស្សនាល្បាក់ទឹកធ្លាក់នេះភ្ញៀវទេសចរទាំងឡាយត្រូវតែដើរឡើងទៅបញ្ច្រាស់ខ្សែទឹកហូរក្នុងចម្ងាយប្រមាណ200ម៉ែត្រទៀតទើបអាចទស្សនាល្បាក់ទឹកនេះបានក្នុងពេលនេះដែរដោយសារតែជួបការលំបាកច្រើនក្នុងការផ្ដិតយកសកម្មភាពទឹកហូរធ្លាក់នៅល្បាក់ទឹកជ្រោះវាលពូជនេះក្រុមការងារផលិតកម្មមាតុភូមិសូមបង្ហាញជូនទស្សនិកជនទាំងអស់ទស្សនាល្បាក់ទឹកជ្រោះវាលពូជតាមរយៈរូបថតមួយសន្លឹកដូចតទៅបន្ទាប់ពីបានតែទឹងជួវាស្នោខ្ញុំអើយខ្ញុំសោកស្បាយចិន្តាមុំមងទឹងជួហូគួយគួយយកទូក្ដាងដូចជារបងរហាត់ដែរព្រោះថាស្ទឹងនេះគ្មានល្បាក់ទឹកហូរធ្លាក់តាមផ្ទាំងថ្មកំដរដោយទេសភាពដ៏ស្រស់ត្រកាលដូចនៅតំបន់ទីរមណីយដ្ឋានធម្មជាតិទឹកឈូនោះទេខណៈបន្តនេះខ្ញុំបាទអ្នកធ្វើអត្ថាធិប្បាយសូមបង្វែរសតិនព្រះយារមទស្សនវិជ្ជាទាំងអស់ទៅជួបជាមួយនឹងកម្រងវោហារស័ព្ទអតីតកាលដែលជាស្នាដៃនិពន្ធបទភ្លេងនិងទំនុកច្រៀងរួមទាំងច្រៀងដោយផ្ទាល់តាមរយៈសំឡេងនេះរបស់អធិរាជកម្ពុជាមនោសញ្ចេតនាស៊ិនស៊ីសមុទ្រក្នុងបទស្ទឹងកែវដូចតទៅសំភុកម៉ែទៅកុំនៅបងអងបងឡើងយកទឹកស្នោតមួយបំពុងញ៉ាអូនញ៉ាំក្នុងពេលលេងរំវង់បងតាក្រៃហត់ញ័រចុងគុំត្រង់ត្រីមានត្រង់លើកញ្ញាពួកយើងរំយើងគួរបញ្ជាក់ផងដែរថាស្ទឹងកែវគឺជាស្ទឹងមួយក្នុងចំណោមស្ទឹងជាច្រើនទៀតរបស់ទឹកដីនៃខេត្តកំពតស្ទឹងនេះទទួលប្រភពទឹកមកពីតំបន់ខ្ពង់រាបនៃទឹកដីឃុំតាកែននិងឃុំត្រពាំងផ្លាងរបស់ស្រុកកំពតតែម្ដងដងស្ទឹងកែវជាដងស្ទឹងមួយដែលស្ថិតនៅផ្នែកខាងក្រោមនៃដងស្ទឹងតាកែននិងស្ទឹងកោះស្លាមានខ្សែទឹករួមគ្នាហូរធ្លាក់ទៅក្នុងព្រៃកំពត
រួចបន្តទៅដល់សមុទ្រខ្មែរក្នុងទឹកដីនៃឃុំបឹងទូកតំបន់ដងស្ទឹងកែវស្ថិតនៅមិនឆ្ងាយប៉ុន្មានពីស្ទឹងទឹកឈូឡើយហើយស្ទឹងកែវក៏មិនត្រូវបានគេចាត់ទុកថាជាទីរមណីយដ្ឋានសម្រាប់ភ្ញៀវទេសចរមកកំសាន្តដែរ